រីករាយពិធីភ្ជុំបិណ្ឌបានជាប្រពៃណីខ្មែរយើងបាទខ្ញុំបាទជើងចម្លាក់ប្រមៃនេះសូមលើកម្រាមដៃ12ចង្ងាយអនកាយគោរពដល់សម្ដេចព្រះអាយដមលោកជំទាវលោកអុកញ៉ាអ្នកអុកញ៉ាជាពិសេសពុកម៉ែបងប្អូននៅតាមបណ្ដាខេត្ត25ខេត្តក្រុងបាទនេះគឺជាវីដេអូថ្មីមួយទៀតហើយបាទនេះគឺជាខ្សែដៃបាទស្ដាច់មន់បាទជាងធ្វើមកឌីហ្សាញមកស្អាតបាទឡតគឺឡតបោះបងប្រុសបាទគាត់លេងមកឲ្យជាងឌីហ្សាញមកស្អាតបាទរឿងឌីហ្សាញបងបងដែលគាត់មានវត្ថុស័ក្តិសិទ្ធិកំបរំបាទមកដល់ជាងចម្លាក់ប្រមាណនេះហើយគឺបងបងលែងបរំថាការឌីហ្សាញអត់នឹកបាទនឹកអត់ឃើញមកគឺខ្ញុំបាទបាទគូឌីហ្សាញជូនពុកម៉ែបងប្អូនហ្មងបាទនេះគឺជាស្ដាច់មន់បាទនំលៀបនំសំណាងនំលុយនំទ្រពពុកម៉ែបងប្អូនណាម៉ូតនេះគឺពិសេសមែនតើដែរផ្លាទីនរបស់បងប្រុសបាទអញ្ចឹងគាត់យកខ្សែដៃគាត់ចាស់នឹងមកបន្តមកឲ្យគាត់រំលាយពុកម៉ែបងប្អូនបាទគាត់រំលាយឲ្យជាងបើផ្លាទីនខ្ញុំទឹកហ្មងដាក់ទឹកប៉ុណ្្នឹងវិញមកហើយថែមផ្លាទីនឲ្យខ្ញុំវិញមកបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានផ្លាដៃបាទដែលចាស់ចាស់ហើយចង់លេងមកថ្មីធ្វើថ្មីអីពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងជាងផ្លាប្រមាណនេះបានបាទនេះគឺម៉ូតថ្មីមែនតើសម្រាប់បងដែលគាត់ធ្វើជាផ្លាដៃហើយមានចិញ្ចៀនទៀតបាទគឺមានចិញ្ចៀននិងផ្លាដៃម៉ូតនេះគឺម៉ូតថ្មីហ្មងពុកម៉ែបងប្អូនបាទលេងមកឈុតហ្មងទាំងខ្សែដៃក៏ស្ដាច់មន់ជញ្ជៀនក៏ស្ដាច់មន់ហើយយើងដាំពេជ្រវិជាសាស្ត្រ GRA ពុកម៉ែបងប្អូនណាបាទអញ្ចឹងបងបងដែលគាត់នៅតាមបណ្ដាខេត្ត25ខេត្តក្រុងបាទកុំភ្លេចជួយ Like Share គាំទ្រនៅស្នាដៃកូនខ្មែរទាំងអស់គ្នាបាទម៉ូតមួយមួយសិតសឹងតែចេញពីការរចនាបត់បាទ Design ឯកទេសបាទជាងចម្លាក់ប្រមាណនេះផ្ទាល់បាទអញ្ចឹងបងបងដែលគាត់ចង់បានម៉ូតបាទឆ្នាំមន់ឆ្នាំទាំង12ពុកម៉ែបងប្អូនអាចកម្មង់បានបាទកុំភ្លេចជួយ Like Share Page ថ្មីជាងចម្លាក់ប្រមាណនេះ TikTok ជាងចម្លាក់ប្រមាណនេះនិង YouTube ជាងចម្លាក់ប្រមាណនេះបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ